ំដាច់ថាប្តីលោកចំទៀវបណ្ឌិតបដូរផ្ដើមកំណត់ចែងយុទ្ធនាការម្នាក់មួយម៉ានរៀដើម្បីកងម៉ាបរិច្ចាគថាំងវិការនៃសពប្រសធោជួយដល់មូនិធិគុណធាំងពោផាត្រូវត្រង់ដំណើរការថ្លៃថ្លាបវរពីនិតជាបាលអ្នកសពក្រីក្រជាអំពើល្អនៅក្នុងសង្គមជាមានអត្តន័យតែក្តីច្រើនក្តីរួមប្រមូលផ្ដុំស្មារតីសាមគ្គីប្រពៃឧត្តមសពតែចម្រាញ់នៃការគំពៀខ្មែរចឹងជួយខ្មែរគ្រប់ទីតបបន់ប្រសើរពេកប៉ុនមិនអាចគណនីរួមចែករំលែកត្រធននីនីបរិសុទ្ធសទ្ធាឈាមចូលតែមួយមានអត្តន័យតែក្តីច្រើនក្តីរួមប្រមូលផ្ដុំស្មារតីសាមគ្គីប្រពៃឧត្តមសពតែចម្រាញ់នៃការគំពៀខ្មែរចឹងជួយខ្មែរគ្រប់ទីតបបន់ប្រសើរពេកប៉ុនមិនអាចគណនីរួមចែករំលែកត្រធននីនីបរិសុទ្ធសទ្ធាឈាមចូលតែមួយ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 